បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមកបង្ហាញពីទម្រង់កំណត់ហេតុកិច្ចប្រជុំមួយប៉ុន្តែអីដែលខ្ញុំផ្ដោតសំខាន់នៅក្នុងវីដេអូនេះគឺនេះពាក់ព័ន្ធជាមួយនឹងការសរសេរកាលបរិច្ឆេទនៅក្នុងកិច្ចប្រជុំបាទអញ្ចឹងកន្លងមកដូចបងប្អូនយើងដឹងហើយការសរសេរកំណត់ហេតុកាលបរិច្ឆេទខាងលើគឺជាការណែនាំឲ្យយើងសរសេរជាអក្សរបាទសរសេរជាអក្សរដែលសរសេរមកឆ្នាំ2025 26អីចឹងហូហែមកដោយសារអីដោយសារបារម្ភក្រែងគេយកកំណត់ហេតុហ្នឹងទៅក្លែងបន្លំទៅចុះអីផ្សេងផ្សេងនៅថ្ងៃណាផ្សេងដែលយើងអត់បានចូលរួមប្រជុំឲ្យជាប់ហត្ថលេខាជាប់អីលើកំណត់ហេតុហ្នឹងជាដើមអញ្ចឹងឲ្យយើងសរសេរជាអក្សរទៅក្រោយឆ្នាំ2017នៅពេលដែលមានសារាចរណែនាំរបស់រាជរដ្ឋាភិបាលលើការប្រើប្រាស់កាលបរិច្ឆេទយើងឃើញថាកន្លែងមួយចំនួនបានប្រើប្រាស់កាលបរិច្ឆេទទាំងចន្ទគតិនៅក្នុងការកត់ត្រាកាលបរិច្ឆេទកិច្ចប្រជុំនេះទៀតអញ្ចឹងខ្ញុំសូមជម្រាបជូនថាបើផ្អែកតាមខ្លឹមសារនៃសារាចរលេខ05របស់រាជរដ្ឋាភិបាលកម្ពុជាចុះថ្ងៃទី14ខែធ្នូឆ្នាំ2017ត្រង់កន្លែងហ្នឹងដូចជាមិនចាំបាច់សរសេរកាលបរិច្ឆេទចន្ទគតិទេបាទបាទនេះបាទមួយកង់នេះអាមួយកង់កន្លែងខ្ញុំដាក់ highlight នេះបាទមួយកង់កន្លែងខ្ញុំដាក់ highlight លឿងហ្នឹងដូចជាមិនចាំបាច់សរសេរទេបាទអញ្ចឹងយើងអាចដាក់ត្រឹមតែប៉ុណ្នេះក៏បានបាទដាក់ត្រឹមតែនេះដាក់ត្រឹមតែឆ្នាំ2025 20អីចឹងមកណាណាឆ្នាំ2025ឬក៏ឆ្នាំណាដែលបងប្អូនប្រជុំហ្នឹងមកដាក់តែឆ្នាំសុយគតិមកដោយសារអីខ្ញុំសូមជម្រាបជូនថានៅក្នុងសារាចរលេខ05លោកបានបញ្ជាក់ច្បាស់ណាស់បាទគឺការប្រើប្រាស់កាលបរិច្ឆេទទាំងចន្ទគតិនិងសុយគតិហ្នឹងគឺឲ្យប្រើនៅរូបមន្តបញ្ចប់នៃលិខិតបទដ្ឋានគតិយុត្តនិងក្បាលលិខិតបាទឬក៏រូបមន្តបញ្ចប់នៃលិខិតរដ្ឋបាលឬឯកសារផ្សេងផ្សេងទៀតតែប៉ុណ្ណោះมันមានមកដល់ក្នុងកំណត់ហេតុក្នុងអីទេគឺប្រើនៅក្នុងរូបមន្តបញ្ចប់ឬក៏ក្បាលលិខិតអញ្ចឹងក្បាលលិខិតគឺអានៅខាងលើដូចវីដេអូខ្ញុំបង្ហាញសាមុនហើយនឹងរូបមន្តបញ្ចប់គឺអានៅខាងក្រោមខាងលើកន្លែងហត្ថលេខីឬក៏ខាងលើកន្លែងអ្នកចុះហត្ថលេខាគាត់ចុះហត្ថលេខាហ្នឹងនឹងគឺជាការណែនាំនៅក្នុងសារាចរលេខ05របស់រាជរដ្ឋាភិបាលកម្ពុជាស្ដីពីការប្រើប្រាស់កាលបរិច្ឆេទទាំងចន្ទគតិទាំងសុយគតិនៅក្នុងលិខិតបទដ្ឋានគតិយុត្តនិងលិខិតរដ្ឋបាលបាទហើយមួយទៀតខ្ញុំភ្ជាប់នៅក្នុងវីដេអូនេះឲ្យហើយដែរដោយសារមានបដិជគុណមួយអង្គលោកសួរពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ទម្រង់ក្រដាសហើយនឹងការប្រើប្រាស់ font អក្សរទំហំអក្សរបាទអញ្ចឹងខ្ញុំសូមជម្រាបជូនថាការប្រើប្រាស់ទំហំក្រដាសហ្នឹងគឺភាគច្រើនឬក៏ស្ទើរតែទូទៅទាំងអស់ទៅហើយការរៀបចំលិខិតរដ្ឋបាលគឺជាការណែនាំឲ្យយើងប្រើប្រាស់ទម្រង់ក្រដាស A4 បាទអញ្ចឹងដើម្បីធ្វើលិខិតរដ្ឋបាលដំបូងយើងត្រូវទៅកំណត់ទម្រង់ក្រដាសសិនបាទមិនមែនវាយហើយបានយើងទៅរៀបចំទម្រង់ក្រដាសឬយើងវាយហើយមិនបានកំណត់ទម្រង់ក្រដាសអញ្ចឹងគឺពេល print មកគឺឆេវឆាវហើយអញ្ចឹងដើម្បីកំណត់ទម្រង់ក្រដាសបងប្អូនធ្វើម៉េចបាទកំណត់ទម្រង់ក្រដាសសូមចូលទៅក្នុងពាក្យថា layout បាទនេះ layout នៅខាងលើនេះបាទមើលម៉ៅខ្ញុំ layout ចុចផាច់បាទបន្ទាប់មកចេញនេះ size ណាបងប្អូនចុចលើ size ហ្នឹងមកបាទចុចលើ size ហ្នឹងមកហើយ scroll ទៅរកមើល A4 ណា scroll ទៅរកមើល A4 អញ្ចឹងជាការណែនាំមានច្រើនប្រភេទផ្សេងផ្សេងគ្នាខ្ញុំឧទាហរណ៍ A4 នៅក្នុងកុំព្យូទ័រខ្ញុំវាដាក់ថា210គុណនឹង297មីលីម៉ែត្រអញ្ចឹងប្រហាក់ប្រហែល21សង់ទីម៉ែត្រនិង29ចុច7សង់ទីម៉ែត្រអញ្ចឹងមានស្រាប់ខ្ញុំយកប៉ុណ្ណឹងក៏បានខ្ញុំចុចលើនឹងផាច់ណាអញ្ចឹងយើងបានទម្រង់មួយហោខាងឆ្វេងខាងស្ដាំណាខាងឆ្វេងខាងស្ដាំទុកប៉ុន្មានខាងលើទុកប៉ុន្មានកដាលអាសុំទោសខាងក្រោមទុកប៉ុន្មានអាហ្នឹងតើបងប្អូនដឹងថាកន្លែងបងប្អូនណែនាំយ៉ាងម៉េចអញ្ចឹងខ្ញុំឲ្យឧទាហរណ៍មួយណាខ្ញុំឲ្យឧទាហរណ៍មួយជាការណែនាំរបស់ក្រសួងមហាផ្ទៃនៅក្នុងសៀវភៅណែនាំស្ដីពីការគ្រប់គ្រងកិច្ចការរដ្ឋបាលរបស់រដ្ឋបាលក្រុងស្រុកដែលចេញឆ្នាំ2023គាត់បានកំណត់ខាងឆ្វេង 2.8 សង់ទីម៉ែត្រខាងលើ2សង់ទីម៉ែត្រខាងក្រោម2សង់ទីម៉ែត្រខាងស្ដាំ2សង់ទីម៉ែត្រអញ្ចឹងកំណត់យ៉ាងម៉េចបាទកំណត់បងប្អូនចូលទៅនេះបងប្អូនចូលទៅកន្លែង layout នឹងដដែល បាទឈរនៅកន្លែង layout នឹងដដែលហើយមានពាក្យខាងឆ្វេងគេបងអស់នេះមានពាក្យថា margin ចុចពីលើ margin ផាច់ណាទម្រង់នេះមានស្រាប់នៅក្នុងហ្នឹងបងប្អូនមើលត្រូវតាមទម្រង់ដែលកន្លែងឬក៏សាលាឬក៏អង្គភាពយើងកំណត់ទេអត់បើអត់ទេយកពាក្យថា custom margin ក្រុមគេនេះចុចលើនឹងផាច់បាទចេញមកឃើញទេចេញមកអញ្ចឹងមិញខាងលើគេថាប៉ុន្មានខាងលើគេថា2បងប្អូនអាចលុបមកលុបមកលុបអាកន្លែងលេខ1នឹងផាច់ទៅសេលេខ2មកបាទណាបាទលុបកន្លែងលេខ1ហ្នឹងមកនេះលុបមកឲ្យសេលេខ2មកបាទអាហ្នឹងគេធ្វើចឹងឬក៏ចុចឡើងលើចុះក្រោមបាទចុចឡើងលើចុះក្រោមស្រេចបងប្អូនចុចមកបាទអាយ៉ាជាប់អីគេចេះបាទឥឡូវបើវាអត់ដើរចុចឡើងលើចុះក្រោយមកបាទ2សង់ទីម៉ែត្រហើយ copy មកកុំឲ្យវាយយូរអាខាងណាខ្លះមិញខាងក្រោមទៀត2ដែរបាទផាច់ខាងណាទៀតខាងស្ដាំ2ដែរអាហ្នឹងខ្ញុំជឿថាបងប្អូនចេះហើយណាហកខាងឆ្វេងខាងឆ្វេង2ហ្មង 2.8 បាទនេះរបស់ក្រសួងមហាផ្ទៃរៀងធំណាបាទហើយអូខេមកហកបើយើងធ្វើការតែក្រសួងហ្នឹងវាយកចឹងរហូតបងប្អូនអាចយក set as default នេះឲ្យតែចេញមកគឺតម្រង់ប៉ុណ្ណឹងហ្មងហើយបើអត់ទេយកតែមួយហ្នឹងចុចអាហ្នឹងមកអូខេមកនេះវាលោតដូរអស់លីងឃើញទេខាងលើសល់2ខាងនេះនេះខាងស្ដាំគឺអាខាងនេះសុំទោសខាងឆ្វេងគឺអាខាងពីកោះខែលមកគៀននេះ 2.8 ធំជាងគេខាងនេះសល់ប្រហែល2ខាងក្រោមសល់2បាទឥឡូវលើការប្រើប្រាស់ font ណាលើការប្រើប្រាស់ font ការប្រើប្រាស់ font ហ្នឹងក៏ពាក់ព័ន្ធជាមួយនឹងការកំណត់របស់ក្រសួងស្ថាប័ននានាឬក៏ទីកន្លែងដែលយើងរៀបចំឯកសារហ្នឹងដើម្បីតម្រូវដែរអញ្ចឹងខ្ញុំសូមលើកបន្តិចបញ្ចុះខ្ញុំសូមលើកបន្តិចពាក់ព័ន្ធជាមួយសភៅស្ដីពីការគ្រប់គ្រងរដ្ឋបាលរបស់រដ្ឋបាលក្រុងស្រុកណាបាទអញ្ចឹងយកអាណាជាមូលដ្ឋាននេះយកអានេះយកអាអត្ថបទនេះយកអាខ្លឹមសារក្នុងអត្ថបទនេះខ្លឹមសារក្នុងអត្ថបទនេះបងប្អូនគឺជាការណែនាំឲ្យប្រើប្រាស់ font អក្សរហ្នឹងគឺអក្សរពុំអក្សរ Unicode បាទពុំអក្សរ Unicode ហើយពុំអក្សរ Unicode ដែលប្រើប្រាស់ច្រើននៅតាមក្រសួងស្ថាប័នគឺខ្មែរ OS ខ្មែរ OS សៀមរាបបាទអញ្ចឹងបងប្អូនរើសទៅហើយប្រើ font ប៉ុន្មានប្រើ font អាចប្រើបាន2ក្នុងការណែនាំណាអាចប្រើ font 11ឬក៏ font 12បាទ font 11ឬក៏ font 12ចុះត្រឡប់ទៅមើលកន្លែងបាវចនាបាវចនាកន្លែងព្រះរាជាណាចក្រកម្ពុជាហ្នឹងគឺខាងលើគេឲ្យទៅសេមិនគេឲ្យទៅសេថាយកទំហំអក្សរធំជាងអត្ថបទមួយលេខបាទធំជាងអត្ថបទមួយលេខបាទហកដល់ពេលកន្លែងជាតិសាសនាព្រះមហាក្សត្រគេឲ្យយកទំហំអក្សរតូចជាងទំហំរបស់ឈ្មោះប្រទេសមួយលេខអញ្ចឹងឥឡូវបងមើលបើអត្ថបទបងយក11ណាបើអត្ថបទបងយកទំហំ11តែអត្ថបទខ្ញុំនេះ12ណាអត្ថបទខ្ញុំនេះ12អញ្ចឹងបើអត្ថបទបងយក12កន្លែងឈ្មោះប្រទេសបើវចនាមិញគេឲ្យធំជាងអាហ្នឹងមួយលេខគឺលេខប៉ុន្មាន13 13បងចូលទៅកន្លែងនេះអត់មានទេណាអត់មាន font 13ទេគេមាន10 11 12 14អញ្ចឹង13យើងវាយលេខមកវាយលេខ13មកបាទវាយលេខ13មកអានេះធំពេកបាទវាយលេខ13មកនេះឃើញទេចេញ13បន្ទាប់មកស្អីទៀតស្អីទៀតគឺជាតិសាសនាគេថាម៉េចគេថាតូចជាងប្រទេសម៉ាឡេអញ្ចឹងជាតិសាសនានេះឲ្យស្រួលចំណាំគឺយកទំហំប៉ុនអត្ថបទមកណាយកទំហំប៉ុនអត្ថបទមកគឺ12និយាយទៅអត្ថបទប៉ុណ្ណាកន្លែងជាតិសាសនាយកប៉ុណ្ណឹងហ៎ឯព្រះរាជាណាចក្រកម្ពុជាគឺធំជាងអត្ថបទម៉ាឡេណាហើយខាងលើនេះគេប្រើប្រាស់អក្សរឆ្លាក់ប្រើអីហ្នឹងបងប្អូនមើលទៅ font តាមការណែនាំរបស់កន្លែងបងប្អូនទៅហើយរបៀបដាក់សញ្ញាដាក់អីនេះបងប្អូនមើលនេះនេះនេះឃើញទេអង្គលវាមកមិញដោយសារយើងដូរទម្រង់ក្រដាសអញ្ចឹងវាត្រូវអង្គលនឹងដូរមកឃើញទេចាប់ទាញមកចំណាស្អាតយកចំហ្នឹងមកបាទណាចំណាស្អាតយកចំហ្នឹងមកស្រេចចិត្តបងប្អូននេះអរគុណហើយបាទមាន ចម្ងល់អីខ្ញុំនឹងបង្ហាញជូនបងប្អូនយើងបន្តទៀតបាទដើម្បីជាការចែករំលែកចំណេះដឹងលើការរៀបចំតាក់តែងលិខិតរដ្ឋបាលតាមកន្លែងបងប្អូនបាទ។